បាទជំរាបសួរបងប្អូនទាំងអស់គ្នាដោយថ្ងៃនេះដែរគឺខ្ញុំបាទរួមជាមួយនឹងក្រុមការងារបាទរៀបចំពិធីបុណ្យសពអញ្ចឹងទៅគឺនេះគឺជាសកម្មភាពដែលបានចាក់ផ្កាចាក់អីនេះគឺបងប្រុសគាត់កំពុងតែរចនាចាក់ផ្កាចាក់អីនឹងទាំងអស់ហ្នឹងនេះគឺជាសកម្មភាពយើងទី1យ៉ាងណាណាយើងបានរៀបចំកម្មវិធីបុណ្យសពដោយសារគាត់នឹងបង្ឲ្យយើងជួយរៀបចំខ្ញុំជួយរៀបចំនេះក្នុងបរិវេណក្នុងទីធ្លានៃវត្តនេះគឺយើងបុណ្យសពហ្នឹងគឺយើងនៅក្នុងវត្តអញ្ចឹងណាបងប្អូនហ្នឹងហើយគឺជាសកម្មភាពដែលយើងរៀបចំនេះគឺជាផ្កានគរច្រើនតាន់បានរៀបចំរួចរាល់ទេហើយនេះគឺជាយើងអញ្ចឹងគាត់ចាក់នឹងគាត់ចាក់ខំណាគឺគាត់ខំធ្វើឲ្យហើយបានលឿនព្រោះសពយើងនឹងកត់តិចថ្ងៃដែរចឹងទៅគឺយើងធ្វើបឋមឲ្យហើយបានលឿនរួចរាល់ឲ្យបងប្រុសគាត់ពូកែចាក់គាត់ចាក់លះហ្នឹងហើយគាត់ចាក់លះលឿនហើយនេះគឺជាយើងបានគេហៅថាបានចូល90%ហើយបានប្រសោះនៅrace គេហៅថាផ្កានៅខាងលើរួចខាងរួចរាល់ហើយអញ្ចឹងយើងផ្សោះខាងលើហ្នឹងហើយគឺយើងផ្សោះខាងលើដើម្បីឲ្យវាមើលទៅមានសោភ័ណភាពស្រស់ស្អាតមើលទៅស្រស់បំព្រងចឹងណាបងប្អូនហើយនេះគឺយើងថតកលឹងមួយជុំវិញដើម្បីចែកជូនបងប្អូនបានមើលនេះគឺគាត់ចាក់ខាងឲ្យរួចរាល់ហើយអស់ហើយគឺស្អាតបាតណាស់បងប្អូននឹងហើយតែមើលហើយកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំបាទមួយផងពួកខ្ញុំបានខានភ្លេចផុសវីដេអូនឹងយូរដែរហើយអញ្ចឹងហើយខ្ញុំយូរបានផុសមួយអញ្ចឹងបងប្អូនកុំភ្លេចជួយ Like ជួយ Share ឬក៏ជួយ Comment ឬក៏ជួយ Subscribe Channel YouTube ផងនេះគឺយើងចាក់ហើយទាំងស្រុងគឺយើងហើយទាំងពីខាងក្រោមផងខាងលើផងស្រស់ស្អាតទេបងប្អូនហ្នឹងគឺយើងបានរួចរាល់ជាស្ថាពរ 100% ហើយគឺយើងបានបោសសម្អាតនឹងក៏ស្អាតយើងរីភ្លើងញាក់ពីខាងលើនឹងទៀតទៅជាមួយយប់ឡើងងូយស្អាតណាស់បងប្អូនណាហ្នឹងហើយគឺយើងរៀបចំមានផ្កាភ្ញីនៅខាងមុខនឹងមានជើងធូបមានទៀនមានផ្លែឈើមាននូក្រោនីនឹងមើលទៅធំស្កឹមស្កៃល្អណាស់បងប្អូនសូមអរគុណសម្រាប់ការទស្សនា